Thank you.
ចំណុចចង្វាត់មួយប្រភេទក្តីចំណុចចង្វាត់ស្រះមេក្តីសូមអញ្ជើញញាតិញោមញាតិតាញើតកណ្ដុងផតដើម្បីទទួលទានបាយជាមួយនឹងគណៈចាត់តាំងយើងចង់ទៅអស់គ្នាពរឲ្យបន្តទៅពីទៅប្រទេសថាញាតិញោមជាតាពីសុភាចរៈឆ្លាយជាជាប់ក្នុងប្រពន្ធតាសនាដូចជាសូមញាតិញោមតាំងចិត្តឲ្យបានបរិសុទ្ធដើម្បីអស់ចោលប្រការណាអាត្មាភាពនិងអរិទ្ធនីនិបត្តិនៅព្រះធម្មយាយតា ដើម្បីប្រសិទ្ធពុទ្ធជូនសូមអរិទ្ធនីនិបត្តិសាធុសាធុពុទ្ធគុណំធម្មគុណំសង្ឃគុណំគុណប្រពន្ធជាប្រធានគុណប្រផជាជាគុណប្រសិទ្ធជាសាស្ត្រីក្បត់ឯស្មៃថ្ងៃនេះជាថ្ងៃមួយប្រកបដោយអនុគ្រោះដល់ឡាជានឡាជាសេរីសុសេរីរបស់បងក៏គុំថាអស់លោកអ្នកប្រជាបន្តតបសិទ្ធិកម្មនគរទាំងឡាយក៏មានប្រសាសន៍សាធារជាផ្លាជាជាក្នុងប្រពន្ធសាសនាក៏បាននាំយកនៅចតុបច្ច័យមកចូលជាកងការមហាបុរសក្នុងពិធីបិណ្ឌបញ្ចប់
Sampai jumpa.
ពីយកយកយកតាដែលបានបបិសង្កាមកសលតមេគីយកយកយកតាយើងនៅដល់ទទួលគួយគីតាពីរអពីប្រធមេកាហើយសូមអញ្ជើញយកយកយកតាយើងទៅកាន់រោងផតដើម្បីទទួលទានបាយជាមួយនឹង